ជម្រាបសួរខ្ញុំបាទពិសិដ្ឋស្ថាបនិករបស់ PM Leadership បាទនៅពេលនេះខ្ញុំកំពុងតែនៅទីរួមខេត្តកំពង់ស្ពឺជាមួយនឹងក្រុមការងារនៅក្នុង Mastery 2.0 Coaching Group ដែលយើងនឹងធ្វើដំណើរទៅកំពុងទៅធ្វើដំណើរទៅកំពង់សោដើម្បីទៅចូលរួម Half Marathon នៅកំពង់សោបាទដែលមានបងប្អូនយើងខ្លះគាត់រត់21គីឡូហើយអ្នកខ្លះគាត់រត់10គីឡូបាទហើយយើងទៅលក្ខណៈក្រុមគ្រួសារផងអញ្ចឹងអ្វីដែលយើងធ្វើនៅទីនេះគឺយើងចូលរួមនៅក្នុងការសាកល្បងបង្ហាញសមត្ថភាពដែលខ្ញុំធ្លាប់ធ្វើម្ដងហើយនៅខេត្តសៀមរាបខ្ញុំបានរត់21គីឡូហើយនៅពេលថ្ងៃនេះយើងធ្វើដំណើរទៅកំពង់សោមដែលថាស្អែកយើងនឹងចូលរួមនៅក្នុងការរត់ Half Marathon ហើយនៅពេលនេះខ្ញុំកំពុងតែនៅមុខសន្តាគារកំពង់ស្ពឺ City ដែលជាសន្តាគាររបស់បងស្រីម្នាក់ដែលជាអ្នកនៅក្នុងក្រុម Mastery 2.0 Group 1បាទដែលគាត់មានសន្តាគារនៅទីនេះហើយយើងចូលដើម្បីទទួលទានអាហារពេលព្រឹកនៅសន្តាគាររបស់គាត់អញ្ចឹងយើងនឹងបន្តដំណើរទៅខេត្តកំពង់សោមនៅពេលបន្តិចទៀតនេះដែលទៅពេលនេះក្រុមការងារក៏កំពុងតែបាទសម្រាប់ទទួលទានអាហារពេលព្រឹកហើយយើងនឹងធ្វើដំណើរបន្តទៀតហើយយើងរំពឹងថាយើងនឹងធ្វើការជួបជុំគ្នានៅលើឡានក្នុងកំឡុងពេលប្រហែលជា10នាទីទៀតហើយនៅលើឡានយើងនឹងមានលបែងមួយចំនួនយើងនឹងមានកម្មវិធីមួយចំនួនដែលពង្រឹងទៅដល់សមត្ថភាពនៅក្នុងការធ្វើឲ្យប្រសើរឡើងនៅចំណេះដឹងមួយចំនួនពិសេសតាក់ទងជាមួយនឹង public speaking តាក់ទង presentation ដែលខ្ញុំនឹងរៀបចំឲ្យកើតមាននៅការផ្លាស់ប្ដូរបទពិសោធន៍ក៏ដូចជាកម្មវិធីមួយចំនួនដែលយើងធ្វើជាមួយគ្នានៅលើឡានអញ្ចឹងមានន័យថាអ្វីដែលយើងកំពុងធ្វើនៅទីនេះជាដំណើរមួយដែលយើងអភិវឌ្ឍជាប្រចាំបាទពាក្យថា mastery គឺយើងត្រូវតែធ្វើអ្វីមួយឲ្យល្អបាទរៀងរាល់ថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃគឺល្អជាប្រចាំអញ្ចឹងនៅលើឡានគាត់នឹងធ្វើអ្វីមួយដែលគាត់មិនបានធ្វើកន្លងមកជាសកម្មភាពមួយចំនួនដែលខ្ញុំបាន design ឡើងដើម្បីឲ្យពួកគាត់មានឱកាសនៅក្នុងការវឹកហាត់បាទកសាងនៅជំនឿជឿជាក់នៅក្នុងការធ្វើ presentation នៅក្នុងការលក់នៅក្នុងការធ្វើបទបង្ហាញនៅក្នុងការជួបប្រជុំនៅក្នុងការដឹកនាំអញ្ចឹងគាត់នឹងធ្វើសកម្មភាពមួយចំនួនដែលបាទខ្ញុំបាន design សម្រាប់ពួកគាត់បាទហើយខ្ញុំជឿថានៅថ្ងៃណាមួយអស់លោកសីបងប្អូនយើងនឹងមានឱកាសនៅក្នុងការដើរជាមួយខ្ញុំនៅក្នុងកម្មវិធី fly flyហើយពិសេសបងប្អូនយើងដែលចូលនៅក្នុង Mastery 2.0 នៅពេលនេះយើងមាន group 1 group 2បាទហើយរំពឹងថាយើងនឹងចាប់ផ្ដើម group 3នៅក្នុងតាមខ្ញុំមើលប្រហែលជាក្រុមការងាររបស់ខ្ញុំគាត់រៀបចំ schedule ឲ្យខ្ញុំប្រហែលជាក្នុងខែ5ខែ6អាចមាន group 3អញ្ចឹងនៅពេលនេះយើងមាន group 1 group 2ហើយយើងមាន group 3 group 4 group 5អញ្ចឹងយើងមានជាបន្តបន្តប្រហែលអ្វីដែលសំខាន់គឺយើងទទួលបាននៅការរីកចម្រើនពីមួយពេលទៅមួយពេលឃើញថាអ្នកដែលគាត់ចូលហើយគាត់ទទួលបាននៅភាពរីកចម្រើនបាទ good morning បងមេងបាទ good morning បាទ mastery 2.0 group 1បងហើយ good morning ពិសា mastery 2.0 group 2បាទបងរិច ភ័ណ្ឌបាទបងនៅប្រទេសឡាវបាទbrother Heng បាទ brother Hengឬថានៅប្រទេសជប៉ុនបាទអញ្ចឹងក្រុមការងាររបស់យើងក៏ទទួលទានអាហារពេលព្រឹកហើយឥឡូវនេះយើងរៀបចំធ្វើដំណើរបន្តទៀតបាទទៅខេត្តកំពង់សោមបាទនេះគឺជាទស្សនីយភាពនៅមាត់ស្ទឹងកំពង់ស្ពឺបាទនៅខាងនោះមានស្ពានហើយបាទខាងនោះបាទឃើញសន្តាគារនេះគឺជាសន្តាគាររបស់បងស្រីម្នាក់នៅក្នុងmastery 2.0 របស់យើងរង្វាន់អញ្ចឹងយើងកំពុងតែមានក្រុមការងាររបស់យើងដែលគាត់មាន business ផ្សេងៗគ្នាបាទមានផ្សេងៗគ្នាជាច្រើននៅក្នុងចំណោមក្រុមរបស់យើងហើយឥឡូវនេះក្រុម group 2បាទអ្នកខ្លះក៏មាន business ផ្សេងៗគ្នាជាច្រើនបាទអូខេមនិតបាទថ្ងៃណាមួយអូខេយើងនឹងជួបគ្នានៅពេលដែលយើងបង្កើត group ទី3ទី4បន្តទៀតហើយខ្ញុំលើកទឹកចិត្តឲ្យចូលរួមជាមួយនឹងគ្នាយើងដោយសារតែអ្វីដែលយើងធ្វើរយៈពេល6ខែគឺជាដំណើរផ្លូវមួយដែលយើងជួយគ្នានៅក្នុងការសិក្សារៀនសូត្រជួយគ្នានៅក្នុងការអភិវឌ្ឍសមត្ថភាពចំណេះដឹងយើងទទួលបាននូវភាពរីកចម្រើនហើយយើងធ្វើកិច្ចការដែលយើងមិនធ្លាប់ធ្វើពីមុនធ្វើឲ្យយើង
ទទួលបាននៅជំនឿជឿជាក់ធ្វើឲ្យយើងមានភាពក្លាហានធ្វើឲ្យយើងមានជំនឿនៅក្នុងការធ្វើកិច្ចការដែលយើងកំពុងទៅធ្វើដូចបងប្រុសមួយដែលគាត់និយាយថាគាត់រៀនច្រើនណាស់បាទគាត់រៀនច្រើនមែនទែនបាទប៉ុន្តែអ្វីដែលសំខាន់គឺគាត់អត់ហ៊ានធ្វើអញ្ចឹងនៅពេលដែលគាត់មានឱកាស business បាទគាត់រៀនច្រើនតែជាក់ស្ដែងអ្នកដែលធ្វើគឺភរិយារបស់គាត់នៅពេលដែលគាត់រៀនច្រើនរួចហើយទៅប្រាប់ភរិយារបស់គាត់ភរិយារបស់គាត់ចាប់ផ្ដើមធ្វើចាប់ផ្ដើមការសាងចាប់ផ្ដើម business នេះចាប់ផ្ដើម business នោះបាទស្វាមីរបស់គាត់រៀនបាទរៀនបាទចង់10ឆ្នាំរៀនអត់ទាន់បានចាប់ផ្ដើមអាជីវកម្មអីមួយនៅធ្វើជាបុគ្គលិកម្ដាយទៅពេលអ្នកដែលរីចម្រើនគឺភរិយារបស់គាត់អូខេបាទអូខេបងកំសុនមកពីសៀមរាបបាទនៅពេលនេះបាទមានតាមខ្ញុំដឹងមាន3ប្រទេស4ប្រទេសបាទមានអ្នកមកពីជប៉ុនអ្នកមកពីឡាវកម្ពុជាកូរ៉េបាទហើយអាចមានមកពីប្រទេសផ្សេងទៀតតាមខ្ញុំដឹងបាទអញ្ចឹងស្វាគមន៍មកកាន់ខេត្តកំពង់ស្ពឺហើយយើងនឹងធ្វើដំណើរបន្តទៀតទៅកំពង់សោមបាទវិរៈបាទអរបាទអរគុណច្រើនបញ្ញាបាទចលំវិរៈបាទបញ្ញាអរគុណច្រើន Hello teacher អូខេបាទអញ្ចឹងយើងនឹងជួបគ្នាជាបន្តបន្ទាប់នៅខេត្តកំពង់សោមចង់ដឹងមើលថាតើក្រុមការងាររបស់យើងអ្នកណាខ្លះរត់បាន21គីឡូហើយអ្នកណាខ្លះរត់បាន10គីឡូបាទនៅព្រឹកស្អែកហើយល្ងាចស្អែកពេលថ្ងៃរសៀលខ្ញុំត្រឡប់មកភ្នំពេញវិញដោយសារតែម៉ោង9យប់ខ្ញុំត្រូវធ្វើការបង្វឹកទៅដល់ក្រុម coaching មួយក្រុមនៅសហរដ្ឋអាមេរិកដែលខ្ញុំធ្វើតាមវាអនឡាញអញ្ចឹងដំណើរផ្លូវរបស់ខ្ញុំមិនអាចនៅយូរបានទេអញ្ចឹងខ្ញុំឆ្លៀតពេលបាទចូលរួមសកម្មភាពនៅក្នុងការរត់រួចហើយខ្ញុំត្រឡប់មកវិញពេលយប់ស្អែកខ្ញុំនឹងធ្វើកម្មវិធី coaching ទៅឲ្យបងប្អូនយើងនៅសហរដ្ឋអាមេរិកបាទអូខេអរគុណច្រើនជួបគ្នាក្នុងពេលឆាប់ៗនៅកំពង់សោមបាទ